OK មកសួស្តីអ្នកទាំងគ្នាថ្ងៃនេះខ្ញុំមកបង្ហាញតិចពីការគូប្លង់អក្សរនៅលើផ្ទះខ្មែរនេះជា project ឆ្នាំទី2របស់ខ្ញុំក្នុងឆ្នាំទី1ខ្ញុំបានគូហើយឥឡូវខ្ញុំឈានចូលដល់ឆ្នាំទី2ក្នុងឆ្នាំទី2ក្នុងការគូប្លង់វត្តជាបន្តទៀតហើយ OK អញ្ចឹងដើម្បីគូប្លង់អក្សរបានទី1គឺយើងគូយករង្វង់មួយយកមកគូមកបន្តមកគឺខ្ញុំយកត្រឹម500ទេរង្វង់ហ្នឹងខ្ញុំយកកត់ចិត្តត្រឹម500ទេខ្ញុំយកតូចប៉ុណ្នេះអញ្ចឹងនៅកន្លែងនេះជាបន្តទៀតគឺខ្ញុំគូបន្ទាត់មកនេះត្រង់នេះចំនួនប្រវែង200ហើយបន្តមកខ្ញុំគូមកនេះប្រវែង200ដូចគ្នាបន្តមកខ្ញុំ mirror បន្តតូចមួយនេះមកខាងនេះ OK ខ្ញុំយក no ខ្ញុំ mirror បន្តមួយនេះមួយទៀតឲ្យទៅខាងនោះដែរអញ្ចឹងខ្ញុំយកនោះដែរអញ្ចឹងយើងគូបានប៉ុណ្នេះហើយឥឡូវគឺយើងអាច block បាន block គឺយើងអាចដាក់អឺ polar polar មួយអញ្ចឹងទៅក៏បានដែរ OK ខ្ញុំ block ហើយខ្ញុំ pick point នៅកន្លែងនេះមួយហ្មងទៅហើយខ្ញុំ close block អញ្ចឹងនៅពេលដែលយើង close block ហើយយើងអាច move block អក្សរហ្នឹងបានទៅតាមចិត្តយើងបានអញ្ចឹងខ្ញុំ move យកមកដាក់នៅកន្លែងនេះមួយនៅកន្លែងនេះគឺខ្ញុំមានអក្សរមួយនៅកន្លែងសញ្ញាផ្ទះនៃកម្មចដាកន្លែងនេះអញ្ចឹងបន្តមកគឺខ្ញុំអាច move ខ្ញុំអាច copy មកគឺខ្ញុំ copy យកទៅដាក់តាមអក្សរនីមួយៗរបស់ខ្ញុំ OK អញ្ចឹងនៅពេលដែលខ្ញុំដាក់ហើយបែបហ្នឹងអ្នកទាំងអស់គ្នាអាចប្រើលេខយកមកសរសេរនៅកន្លែងហ្នឹងវាអាចនឹងមានបញ្ហាយូរឬមួយក៏អីចឹងអ្នកទាំងគ្នាអាចប្រើ command tick count យកមកធ្វើបានអញ្ចឹងទីទៀតខ្ញុំនឹងបង្ហាញពីការប្រាស់ប្រាស់នៅ command tick count ហ្នឹងអញ្ចឹងនៅកន្លែងនេះខ្ញុំ copy អក្សរនេះយកមកដាក់នៅលើជួរប្រឈរម្ដងមួយទៀតគឺខ្ញុំ OK ខ្ញុំ copy ពីនេះយកដាក់នេះមួយទៀត OK ខ្ញុំ copy តាមនឹងសិនចឹងទីទៀតខ្ញុំនឹងបង្ហាញពីរបៀបសរសេរលេខហ្នឹងធ្វើម៉េចឲ្យវាលឿនបន្តិច OK អញ្ចឹងគឺខ្ញុំយកអក្សរមួយយកយក text យកមកសរសេរមកគឺខ្ញុំវាយតលេខ1មួយសិនបានហើយអញ្ចឹងនៅកន្លែងហ្នឹងយើងវាយហើយយើង control លេខ1មកដើម្បីជាញជាផ្ទាំងព័ត៌មានមួយចំនួនដែលយើង select ហ្នឹងអញ្ចឹងនៅកន្លែង text height នេះខ្ញុំយកដល់500ដែរចុះហើយបន្តមក OK កន្លែងនេះមិនមែនជាលេខ1ទេអញ្ចឹងខ្ញុំដូរដាក់លេខ1វិញ OK អញ្ចឹងនៅពេលដែលវាឡើងចេញជាលេខ1បែបហ្នឹងហើយអ្នកទាំងគ្នាអាច copy មកសិនមក OK អ្នកទាំងគ្នា copy ដាក់ឲ្យចំចំណុចកណ្ដាលមួយសិនមកតបមកនេះខ្ញុំលុបចេញសិនខ្ញុំប្រើ copy បន្តទៀតខ្ញុំដាក់តាមអក្សរនីមួយៗសិន OK អញ្ចឹងខ្ញុំយកមកដាក់នៅលើនេះដែរចា OK អញ្ចឹងគឺខ្ញុំប្រើ command tick count មកគឺអ្នកនរគ្នាវាយគ្រាន់តែវាយ TC មកនៅលើ command AutoCAD ហ្នឹងអ្នកនរគ្នាចេញ tick count មកហើយអញ្ចឹងនៅកន្លែង tick count នេះអ្នកនរគ្នា select តាមខ្ញុំមកខ្ញុំ select លើលេខទាំងអស់បែបហ្នឹងបន្តមកអ្នកទាំងអស់គ្នា select ហើយ enter វានឹងឡើងផ្ទាំងព័ត៌មានតូចមួយនេះអ្នកទាំងអស់គ្នាយកអក្សរ x បើសិនបើនៅជួរដេកតែបើសិនបើនៅជួរឈរអ្នកទាំងអស់គ្នាយកអក្សរ y អញ្ចឹងខ្ញុំយកអក្សរ x ហើយខ្ញុំ enter ហើយកន្លែងនេះបើសិនបើចេញផ្សេងអ្នកទាំងគ្នាយក override មកអ្នក select យក override លើគេហ្នឹងវានឹងចេញលេខរៀងដែលយើងសរសេរមកដែលយើងរាប់មកហើយអញ្ចឹងបើសិនបើវាខុសនឹងរង្វង់អត់ចំចំណុចកណ្ដាលអ្នកទាំងគ្នាអាច move បាននឹងតិចមកបានហើយអញ្ចឹងនៅកន្លែងនេះក៏ដូចគ្នាដែរអ្នកទាំងគ្នា select យកលើលេខទាំងអស់បែបហ្នឹងមកហើយបន្តមកអ្នកទាំងគ្នាប្រើ command tick count ដើម្បីយកមករាប់ទៀតហើយយកអក្សរ y ម្ដងហើយ enter យកហើយយក override អញ្ចឹង OK នេះជាអក្សរដែលខ្ញុំបានសរសេរហើយហើយវីដេអូរបស់ខ្ញុំនៅថ្ងៃនេះគឺខ្ញុំមានតែប៉ុណ្ណេះទេជួបគ្នាជាមួយខ្ញុំនៅវីដេអូក្រោយជាបន្តបន្តទៀត។